រឿងមហាសេដ្ឋីមានកូន3នាក់ឆ្លោះដណ្ដើមមរតកគ្នាដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ3មាននិទានមួយថាមានមហាសេដ្ឋីម្នាក់មានកូនប្រុស3នាក់កូនច្បងនិងកូនបន្ទាប់2នាក់មានប្រពន្ធហើយចេញទៅធ្វើផ្ទះនៅដោយខ្លួនពីគ្នាឆ្ងាយពីផ្ទះឪពុកចំណែកកូនពៅនៅផ្ទះជាមួយឪពុកជាប់រហូតមកលោកឪពុកមានជំងឺឈឺធ្ងន់កូនពៅដែលនៅផ្ទះជាមួយតែងថែទាំចាំជំងឺបំរើឪពុករាល់ថ្ងៃរហូតដល់ឪពុកខ្សោយជីវិតឯកូនបងពីរនាក់មិនបាននៅថែរក្សាជំងឺឪពុកទេប៉ុន្តែលោកឪពុកខ្សោយផុតទៅហើយទើបបានមកជួយធ្វើបុណ្យខ្មោចឪពុកកូនទាំង3នាក់ឆ្លុះប្រកែកជជែកគ្នាដណ្ដើមគេមរតកឪពុកនិយាយមិនដាច់ស្រេចនាំគ្នាទៅប្តឹងចៅក្រមចៅក្រមកសិក្ដីពំបានក៏នាំបរិសទាំងនោះឡើងក្រាបបង្គំទូលព្រះមហាក្សត្រតាមដំណើរគ្រប់ប្រការព្រះមហាក្សត្រទ្រង់ពិចារណាជ្រាបហើយទ្រង់កាត់សេចក្តីថាព្រះស្ដែងជាច្បងទាំង2នាក់ដែលមានប្រពន្ធហើយចេញទៅសំផ្ទះនៅដល់ខ្លួនឆ្ងាយពីឪពុកនោះត្រូវបានមួយភៀមម្នាក់ស្មើគ្នាឯកូនពៅដែលនៅផ្ទះជាមួយឪពុកហើយបានថែរក្សាជំងឺឪពុកនោះត្រូវបានពីរភៀមកូនមហាសេដ្ឋីទាំង3នាក់សុខចិត្តព្រមព្រៀងទទួលតាមព្រះបន្ទូលនោះហើយថ្វាយបង្គំលាទៅយកទ្រព្យគេមរតកតាមចំណែកគ្រប់គ្នាហើយទៅទីលំនៅនៃខ្លួនទីតីទីតីព្រះមហាក្សត្រទ្រង់កាត់សេចក្តីយ៉ាងនេះហៅសុគតិកម្មណាំងហោង